តតងទៅនឹងពុទ្ធសាសនាចូលមកសុវណ្ណភូមិតើចូលមកពីពេលណាតើពុទ្ធសាសនាបដិស្ថាននៅសុវណ្ណភូមិមុនព្រហ្មញ្ញសាសនាឬពុទ្ធសាសនាមកមុនហើយមុនពុទ្ធសាសនានោះតើមានសាសនាអ្វីជាបឋមនេះសូមទុំគុំសូមក្រាបថ្វាយបង្គំពួកសម្ដេចព្រះមហាសមេធិបតីសម្ដេចព្រះសង្ឃយុនៃព្រះជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ពងពោះបំផុតថ្វាយគុំសម្ដេចព្រះជាគណៈអង្គអនុសង្ឃវរៈទាំងមូលជាទីរាប់អានជាទីគោរពសក្ការៈចម្រើនពរឯកឧត្តមជាតំណាងឯកឧត្តមរដ្ឋមន្ត្រីទាំងពីររូបដោយសេចក្តីរាប់អានក្នុងពធតកតងនឹងថាតកតងវប្បធម៌អរិយធម៌ពុទ្ធសាសនានេះហើយតកតងទៅនឹងពុទ្ធសាសនាចូលមកសុវណ្ណភូមិតើចូលមកពីពេលណាតើពុទ្ធសាសនាបដិស្ថាននៅសុវណ្ណភូមិមុនព្រហ្មញ្ញសាសនាឬពុទ្ធសាសនាមកមុនហើយមុនពុទ្ធសាសនានោះតើមានសាសនាអ្វីហើយតកតងទៅនឹងពុទ្ធសាសនានៅសម័យនគរភ្នំឬហៅថាហ្វូណននៅសតវត្សទី1និងពុទ្ធសាសនាមុននឹងហើយក៏និយាយតកតងនឹងសង្គាយនាព្រោះតកតងសង្គាយនាដោយព្រះបាទអសោកបញ្ជូនសំណាក់ទូតមកផ្សាយពុទ្ធសាសនានៅសុវណ្ណភូមិអញ្ចឹងតកតងទាំងអស់ហើយក៏ចុងក្រោយយើងតកតងទៅនឹងផែនការយុទ្ធសាស្ត្រដើម្បីអភិវឌ្ឍពុទ្ធសាសនារបស់យើងដែរយ៉ាងស្លាយទៅណាចូលទៅបើកអញ្ចឹងខ្ញុំកណាដំបូងឡើយក៏បីយល់ពាក្យណាយល់ពាក្យរបស់វប្បធម៌អរិយធម៌សិននឹងវប្បធម៌អរិយធម៌យើងអរិយធម៌នេះណាយើងចេញពីបាលីមកដល់សង្កតអរិយធម៌និងវប្បធម៌និយមន័យអរិយធម៌គឺជាការសម្គាល់ការរស់នៅការរៀបចំជីវភាពសង្គមមនុស្សឲ្យបានប្រកបដោយសេចក្តីរីកចម្រើនលូតលាស់មានរបៀបរៀបរយល្អមានគ្រឿងប្រដាប់ប្រើប្រាស់ជំនឿចំណេះដឹងទៅតាមចំណង់ចំណូលចិត្តនេះហៅថាអរិយធម៌អរិយយើងដឹងហើយតែខ្ពង់ពោះប្រែតែប្រសើរណាអ្វីដែលឲ្យមានការរីកចម្រើនខ្ពង់ពោះប្រសើរនៅក្នុងសង្គមដល់វប្បធម៌គឺជាការបណ្ដុះចំណេះវិជ្ជាប្រាជ្ញាស្មារតីនិងរបៀបរស់នៅរបស់មនុស្សឲ្យបានលូតលាស់រីកចម្រើនដើម្បីសម្របសម្រួលទៅនឹងបរិស្ថាននិងការអភិវឌ្ឍសង្គមដោយវិទ្យាសាស្ត្រឬដោយសិល្បៈផ្សេងជាដើមនឹងហៅថាវប្បធម៌ហើយយើងនឹងឃើញមេឃធាងរបស់អរិយធម៌និងវប្បធម៌នៅបន្តិចទៀតនេះអញ្ចឹងយើងមើលពាក្យពុទ្ធសាសនាថេរវាទនិយមន័យពុទ្ធសាសនាគឺជាពាក្យពៀនប្រដៅជាព្រះឱវាទជាសាសនាជាធម្មៈនិងជាការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនិយាយរួមបានដល់ប្រភពឬជាបណ្ដុំនៃវិធីសាស្ត្រជាច្រើនដែលជួយយើងធ្វើការអភិវឌ្ឍនៅសក្តានុពលភាពជាមនុស្សឲ្យបានពេញលេញដោយមានការយល់ដឹងនៅធម្មជាតិនៃសភាវៈពិតថេរវាទគឺជាពាក្យរបស់ព្រះថេរៈឬពាក្យដែលព្រះថេរៈនិយាយតែវិដកជាពុទ្ធវចនៈដែលព្រះថេរៈជាព្រះអរហន្តទាំងឡាយលោកបានលើកសង្កេយនារៀបរៀងទុកឲ្យនៅទៀងទាត់តាមភាសិតរបស់ព្រះសម្មាសម្ពុទ្ធមិនឲ្យឃ្លៀងឃ្លាតក៏ហៅថាថេរវាទដែរលោកអ្នកប្រព្រឹត្តកាន់តាមថេរវាទគឺលោកដែលប្រព្រឹត្តកាន់តាមលំអានសេចក្តីក្នុងបត្រៃវិដកនឹងហៅថាថេរវាទព្រោះខុសពីមហាយានដែលមហាយានគេអាចកាត់បន្ថយនៅសិក្ខាបទខ្លះអាចបលើសកន្លែងខ្លះមានបលើសផងនៅកន្លែងនិកាយខ្លះហើយកន្លែងខ្លះក៏បន្ថយមកតាមតំបន់គេចឹងទៅមហាយានតែយើងអត់ទេក្នុងបត្រៃវិដកមានប្រមាណវិន័យមានប្រមាណមិនកាត់បន្ថយមិនបលើសគោរពប៉ុណ្ណឹងពធមានប្រមាណវិន័យមានប្រមាណដែលព្រះសម្មាសម្ពុទ្ធបានបញ្ញត្តិបានអនុញ្ញាតសម្ដែងទុកមកហើយគោរពប៉ុណ្ណឹងហៅថាថេរវាទនឹងដោយសង្ខេប
từ một chứ vậy chủ cho một đến là này là càng ngọt từ một nè việc thập bút thế dương sầm đai đò lúc đã ta đăng thua đài thọ đại cầm bắn đôi giang ở đây sạch chạ buôn chỉ đơm là hô đò mẹ phong là tiền chẳng miền bờ bút đấy là ai ta đăng là sạch chạ thọ ní bà copy prasama samput mình ai đấy mình miền đấy ឬលោកអ្នកភ្ញាក់រលឹកនឹងមានសតិសម្បជញ្ញៈសពកាលឬក៏លោកអ្នករីកពេញទីដូចជាផ្កាឈូកដែលរីកគ្រប់ស្រទាប់គឺមានប្រហារតីរីកដោយអំណាចនៃភាពបរិសុទ្ធព្រោះកម្ចាត់កិលេសអស់ហើយព្រះសម្មាសម្ពុទ្ធពុទ្ធពុំមែនជាអតិទេពទេពុទ្ធពុំមែនជាទស្សនវិទូក៏ទេដែរចុះពុទ្ធជាអ្វីមិនជាអតិទេព ហើយក៏មិនជាទស្សនវិទូពុទ្ធជាមនុស្សប៉ុន្តែជាមនុស្សត្រាស់ដឹងនៅសច្ចធម៌ដែលគ្មានពុទ្ធជនណាដែលអាចត្រាស់ដឹងបានតែបើនិយាយពីវិទូវិញពុទ្ធជាលោកវិទូបានន័យថាព្រះអង្គជាច្បាស់នៅត្រៃលោកកាមលោករូបលោកអរូបលោកព្រះអង្គជាច្បាស់អស់នឹងបើនិយាយពីវិទូលោកជាលោកវិទូ ហើយមនុស្សជាបុត្រជនមិនអាចហៅទៅលោកវិទូបានទេហៅទៅទស្សនវិទូរកឃើញចំណុចណាមួយផ្នែកណាមួយនៃពិភពលោកឧទាហរណ៍ថាសូក្រាតឧទាហរណ៍ថា Albert Einstein អីចឹងទៅគេរកឃើញផ្នែកវិទ្យាសាស្ត្រម្ដុំចឹងទៅហៅថាទស្សនវិទូរកឃើញម្ដុំហ្នឹងតែពុទ្ធព្រះអង្គជ្រាបទាំងអស់អ្វីនៅក្នុងលោកហ្នឹង នឹងយើងទទួលស្គាល់និយមន័យហ្នឹងបន្តមកទៀតបានយើងអញ្ចឹងពាក្យយើងកាត់មិញណាយើងកាត់វប្បធម៌ពុទ្ធសាសនាថេរវាទកម្ពុជាអញ្ចឹងយើងដឹងពីពាក្យវប្បធម៌អរិយធម៌ហើយពុទ្ធសាសនាដឹងហើយពុទ្ធៈដឹងហើយនៅកម្ពុជាស្មើនឹងសវណ្ណភូមិដែលខ្ញុំកណ្ដាលទូបង្គំសូមដាក់ទៅស្មើនឹងសវណ្ណភូមិ ចឹងកម្ពុជានឹងមាននៅក្នុងវចនានុក្រមសម្ដេចព្រះអង្គរាជជួនណាតក៏លោកបានបង្ហាញដែរថាពាក្យនេះអាចសរសេរថាកម្ពុជាឬកម្ពុជាក៏បានពាក្យនេះសម្រាប់ប្រើផ្សំជាមួយនឹងស័ព្ទដទៃជាសមាសនាមដូចជាកម្ពុជាប្រទេសកម្ពុជាកម្ពុជាមិត្តរបស់ប្រទេសកម្ពុជាកម្ពុជារដ្ឋរបស់ប្រទេសកម្ពុជាប្រទេសខ្មែរជាដើមពាក្យកម្ពុជាកើតពី ការផ្សំគ្នារវាងពាក្យកម្ពុបែរទៅមាសណាជាក់នឹងបែរទៅជាបែរទៅកើតបែរកំណើតចឹងទៅស្មើសវណ្ណភូមិពីទីកើតមាសភូមិប្រទេសជាទីកើតនៃមាសពេលនេះជាឈ្មោះនៃប្រទេសខ្មែរយើងហើយយើងអាចហៅប្រទេសរបស់យើងថាកម្ពុជារដ្ឋកម្ពុជាប្រទេសកម្ពុជាប្រទេសខ្មែរខេមរៈប្រទេសខេមរៈរដ្ឋដែលអាចប្រើនឹងហៅថាហៅបានទាំងអស់ប៉ុន្តែពាក្យដែលយើងប្រើជាផ្លូវការដើម្បីសរសេរនឹងហៅ គឺកម្ពុជារដ្ឋឬប្រទេសកម្ពុជានឹងហើយសវណ្ណភូមិហ្នឹងក៏មាននិយមន័យហ្នឹងគឺទីកន្លែងកើតមាសអីចឹងដូចគ្នាអញ្ចឹងប្រែថាមាសឬរ៉ែមាសសវណ្ណៈភូមិប្រែថាផែនដីឬទឹកដីសវណ្ណភូមិមានន័យទឹកដីដែលសម្បូរទៅដោយ រ៉ែមាសនិងសម្បត្តិធម្មជាតិជាច្រើនវណ្ណភូមិជានគរឬអាណាចក្រដ៏រឹងរូសមួយនៅចន្លោះប្រទេសឥណ្ឌាពីដើមឡើយហៅថាចម្ពោះទ្វីបឥណ្ឌានៅសម័យបុរាណនិងប្រទេសចិនខាងកើតជាប់នឹងប្រទេសចម្ប៉ានិងខាងត្បូងជាប់សមុទ្រចិនខាងត្បូងខាងជើងជាប់នឹងប្រទេសចិនខាងលិចជាប់នឹងប្រទេសម៉ូននិងអាណាចក្របាហ្គានភូមាបច្ចុប្បន្នដែលឡែកបែកនិលដីនិងជាប់ទៅនឹងជ្រោយម៉ាឡាកាហៅថាម៉ាឡាយូម៉ាឡេស៊ីរាល់ថ្ងៃនឹងសវណ្ណភូមិ ទឹកដីសវណ្ណភូមិអញ្ចឹងដើម្បីឲ្យដឹងថាសវណ្ណភូមិនៅណាឥឡូវយើងចាំមើលទៅទៀតឥឡូវយើងមកមើលមេឃធៀងវប្បធម៌អរិយធម៌ទីសិនអរិយធម៌មានមេឃធៀង2គឺវប្បធម៌និងសង្គមធម៌នេះគឺមេឃធៀង
chẳng là bị nắng đào này dùng đây khẳng đào mới tranh máu ở đây thoa vì miền mây thiêng vấp ở thoa nắng sừng cung một thoa này mây thiêng chăng ạ đó vấp ở thoa miền mây thiêng bay chấm này đắng mùi chấm này đắng pi cạp sọc sái bay ăn uẩn can uẩn đó sừng cung một thoa miền mây thiêng bay tiết muối miền sầm bạc sừng cung pi rồi bọt sừng cung bay tùm rong sừng cung đấy chẳng miền mây thiêng chăng ạ để thoa mau chạy chỉ pí vấp ở thoa nắng sừng cung thoa đại dương giờ đây thoa bọc thoa những mình mệt tiền bọc thoa mệt tiền bảy cùng thoa miền chẳng những bề tây chiết cái bị vót á thoa đây thoa nó cái bị vót chẳng mà miền tây được nông nâng tầng áo này nhưng bị vót miền được nông nâng tầng áo những dương mưa sờ rộp tất khơi chẳng đọc bài chạy tiết khăn nông cái đấy khăn nông chùm này đắng nó chạy tiệt nông chùm này đắng chay từ chỉ buồn nhiệt thế mày thiêng bao chùm này đắng miền chùm nữa là thi sát na xây là thua vượt chia sẻ đó là cạp sập sái miền buồn nhiệt sờ bắc cùng nú con là khao nền trai sập sái sọ sál sọ sá và miền tu tua cái sài là nâng được nông cạp sập sài đó mày thiêng bao can vót miền tự nhiên tụm lau pây ní ca sắc xá bạp xem nó là ăn vót chợ này nhưng mà miền mày thiêng vào cái mùi chẳng chỉ mây thiền đó xong ra sừng cúng miền mây thiền 7 ô bạc co sừng cúng và đạp tịch nick mục rồi bó dưới chỉ vẹn đó là bóp sừng cúng xây được cách cả sự cam và xa cam để cam sừng cúng một cách ập rúm xong rồi sọc của phiếp càng gì để vô bay không có tết cao tệ nó còn bóp sừng cúng đó bay tùm rong sừng cúng và miền snow sừng cúng và nạ sừng cúng sạp ban sừng cúng rót nó bị chia chuẩn nếu về miền mây thiêng mà với là sừng cúng dương à về vót à rồi thoa và thoa về miền tầng ó là khăn nông nâng đầm đó là dương thời thưa ai cái sáng miền đâu đây tầng ó để ai cái sáng đấy thao chưa du đấy bạn đấy anh ấy dương gì màu chiều rùa mà mây thiêng à cái đấy dương mơ khơi nhà à đây thoa bay từ chỉ pi và thoa nâng sừng cung một thoa đó và thoa bay chạy mà chỉ bay men mây thiêng đấy chừng này đắng cạp sập sái cà nà vọt đó mà sừng cung một thoa miền bay xong ra sừng cung một bọt sừng cung tùm rung sừng cung ở dưới bay chạy rồi chừng này đắng miền và mán miền buồn càng lử cạp sập sái miền buồn rồi đấy cà nà vọt miền buồn sát tầm mây thiêng bao giờ xong ra sừng cung miền bảy đấy rồi bọt sừng cung miền bảy tùm rung sừng cung miền bay tiền anh ấy cứ miền mây thiêng mà về máu chanh bằng chẳng đại dương thầu đăng thầu vua ta à phải vót dương điệp trong bạc thoa ra giờ thoa bạc thoa nó một miền ấy khác thiết sủng khăn được không đó thiết sủng khăn là dương đại thua nó nói mình thà và sáng mình thà quá dương thầu áp bị rõ thầu bị vót đại thầy phở Phậtศาสนาmột tăng nơi đang đây là phú mới Campuchia ta Pinama Phậtศาสนาtừ ban sập sai nâng tăng nơi dạng rừng mom nơi từ đây là phú mới Campuchia tăng pi Phật sát vật tỷ bảy cứ pi rồi 30 năm nơi nông năm pi rồi 30 nơi Phật sát vật bận to pi Phậtประเพียน ban 314 năm muôn cư sạc rải ban này tha bang ประเพียน ban 314 nămនៃគ្រិស្តសករាជបានន័យថាព្រះគ្រិស្តមិនតាន់កើតផងពុទ្ធសាសនាមកដល់សវណ្ណភូមិ314 ឆ្នាំព្រះគ្រិស្តមិនតាន់កើតផងមុន314 ឆ្នាំចាប់ពុទ្ធសាសនាមកដល់សវណ្ណភូមិទៅបាត់ហ្នឹងហើយមកដល់សវណ្ណភូមិ314 ឆ្នាំមុនគ្រិស្តសករាជមកដល់សវណ្ណភូមិពុទ្ធសាសនាបានមកតាំងនៅដែនដីសវណ្ណភូមិឬប្រទេសកម្ពុជារួចបាត់ទៅហើយសំណាក់ទូតពីព្រះអង្គគឺព្រះសោណាថែនិងព្រះឧត្តរថែជាប្ររហន្តទៅបានបញ្ជូនមកផ្សព្វផ្សាយពុទ្ធសាសនានៅដែនដីសវណ្ណភូមិមានការរីកចម្រើនដោយប្របាទអសោកមហារាជរបស់ចម្ពោះទ្វីបកាលនោះហៅថាចម្ពោះទ្វីបក្រោយមកបានគេហៅថាឥណ្ឌាក្រោមអាណានិគមអង់គ្លេសទៅហៅថាឥណ្ឌាអ្នកដាក់អង់គ្លេសអ្នកដាក់តនេះក៏អាចបញ្ជាក់ថាពុទ្ធសាសនាមកតាំងនៅពុទ្ធសាសនាមុនព្រហ្មញ្ញសាសនាចូលមកចាំមើលយើងមើលថាព្រហ្មញ្ញសាសនាចូលមកពេលណាក្នុងន័យនេះព្រហ្មញ្ញសាសនាមកតាំងនៅកម្ពុជាក្នុងសតវត្សទី1នៃគ្រិស្តសករាជឃើញទេសម័យនគរភ្នំហ្វូណនឬហៅហ្វូណនឬនគរភ្នំភាសាចិនថាហ្វូណន
ខ្មែរហៅនគរភ្នំនឹងកើតនៅសតវត្សទី1ដែលមកនៅតាមនៅកៅដិនឬហ៊ុនរៀននោះសាចិនហ៊ុនរៀននោះសាកាត់កៅដិននោះមកធ្វើសង្គ្រាមជាមួយលីវយីសមានៅនគរភ្នំហ្នឹងបន្ទាប់ពីប្របាទហ៊ុនរៀនឬកៅដិនរបស់ឥណ្ឌាបានច្បាំងឈ្នះហើយរៀបអភិសេកជាមួយពនាងលីវយីឬសមាហ្នឹងជាមហាក្សត្រីនៃនគរភ្នំហ្វូណនឬហ្វូណនពេលនោះវប្បធម៌ផ្នែកព្រហ្មញ្ញសាសនាចូលមកកម្ពុជាសូមបញ្ជាក់ថាមុនពុទ្ធសាសនាចូលមកកម្ពុជាខ្មែរមានសាសនាដើមរបស់ខ្លួនហៅថាសាសនាដូនតាគឺគោរពទៅលើធម្មជាតិគោរពលើព្រលឹងអ្នកតាមេដាបិតាឡាគ្រូបាធ្យាអីហ្នឹងអញ្ចឹងបានន័យថាមុនគ្រិស្តសករាជ500ឆ្នាំមាននគរមួយឈ្មោះថាសវណ្ណភូមិហើយកាន់សាសនាដំបូងដៃរបស់ខ្លួនហៅថាសាសនាដូនតាគ្រប់ទៅលើព្រលឹងគ្រប់ទៅលើធម្មជាតិមេត្តាបិតាគ្រប់ទៅលើគ្រូបាធ្យាយគ្រប់ទៅលើអ្នកតាអញ្ចឹងអ្នកតាឯនេះមិនមែនព្រហ្មញ្ញទេកុំច្រឡំឃើញតែអ្នកតាថានោះព្រហ្មញ្ញមែនទេគឺសាសនាដូនតាមុនពុទ្ធសាសនាទៀតមុនពុទ្ធសាសនាទៀតអញ្ចឹងយើងនឹងមើលថាតើសវណ្ណភូមិនឹងនៅឯណាអញ្ចឹងនៅក្នុងសវណ្ណភូមិដំបូងគឺគោរពសាសនាដូនតាបន្ទាប់មកបានពុទ្ធសាសនាចូលមកបានន័យថានៅពុទ្ធបរិនិព្វានទៅបានតែជាង200ឆ្នាំ230ឆ្នាំពុទ្ធសាសនាទៅបានផ្សព្វផ្សាយមកសវណ្ណភូមិដោយប្រសោនណាត់ថៃឧត្តរថៃជាព្រះអរហន្តប្របាទអសោកបញ្ជូនមកណាបញ្ជូនមកតែពិតមិនមែនតែ2ទេតែគ្រាន់តែថាយកមេប្រធានតែពិតបើតាមឯកសាររបស់ឥណ្ឌាគឺមាន5មកច្រកមកតំបន់នោះទៅ9តំបន់ក្នុងមានលង្កាទ្វីបកោះលង្កាបច្ចុប្បន្ននេះឯងហើយយើងផងគន្ធភារៈកាស្មីរៈអីចឹងទៅអញ្ចឹងយើងមកបានន័យថា314ឆ្នាំនៃគ្រិស្តសករាជមុនព្រះគ្រិស្តកើតទៀតពុទ្ធសាសនាដល់សវណ្ណភូមិបន្ទាប់មកបានសតវត្សទី1នៃគ្រិស្តសករាជណាគ្រិស្តសករាជគេរាប់ព្រះគ្រិស្តកើតចាប់ដើមមកគឺមានព្រហ្មញ្ញចូលមកឃើញក្រោយទេឃើញក្រោយពុទ្ធសាសនាណាហើយយើងចាំមើលផោះតាងថាស្អីខ្លះដែលយើងបញ្ជាក់ថាសវណ្ណភូមិតាណាហើយយើងនឹងដឹងថាសវណ្ណភូមិពិតប្រាកដដោយផ្អែកលើផោះតាងអីហើយសិលាចារឹកឯណាដែលតេតងនឹងពុទ្ធសាសនាយោងទៅតាមកាពីមហាវង្សរបស់ប្រទេសស្រីលង្កាកាពីគេណាកាពីពុទ្ធសាសនានិងកាពីសមន្តបសារិកាអត្តកថាប្រវិន័យបីដករបស់ឥណ្ឌាក្នុងពុទ្ធសតវត្សទី3គឺបាននៅតែឆ្នាំ230នៃពុទ្ធសករាជគឺ314ឆ្នាំមុនគ្រិស្តសករាជបានបញ្ជាក់ថាព្រះរាជាពនាមអសោកមហារាជនិងប្រមោគលីពុទ្ធសតថែជាព្រះអរហន្តបានបញ្ជូនសំណាក់ទូតពីព្រះអង្គពនាមប្រសោនថែនិងឧត្តរថែមកដែនដីសវណ្ណភូមិដើម្បីផ្សព្វផ្សាយពុទ្ធសាសនារហូតបានសម្ដែងប្រធមឈ្មោះព្រហ្មជាលសោតណាច្បាស់ព្រហ្មជាលសោតប្រោសមហាជនឲ្យតាំងនៅត្រៃសរណគមយកពុទ្ធពធប្រសង់ទៅទីពឹងទីលឹកនិងសិលពេលនោះមនុស្សប្រមាណ60,000នាក់បានន័យថា60000នាក់បានសម្រេចធម្មាភិសម័យបានន័យសម្រេចមគ្គផលចង់ខ្ពស់ធម្មាភិសម័យហើយពួកកុលបុត្រកុលតាក្នុងតកូលប្រមាណ5000នាក់បានចូលបួសជាសាមណបព្វជិតចំនួននោះប្រសោនថែនិងឧត្តរថែបានប្រដៅស្ថានពុទ្ធសាសនាឲ្យតាំងមាំក្នុងដែនដីសវណ្ណភូមិនាពេលនោះតែម្ដងចាប់ផ្ដើមអំពីកាលនោះមនុស្សអ្នកនៅសវណ្ណភូមិក៏បានតាំងឈ្មោះពួករាជកុមារដែលកើតក្នុងរាជតកូលថាសោនុត្តរៈឧទាហរណ៍បើរាជកុមារនោះឈ្មោះរក្សាគេដាក់ថាឈ្មោះថាសោនុត្តរៈរក្សាយកតកូលព្រះអរហន្តមកដាក់ពនាមព្រះអរហន្តមកដាក់ក្នុងឯកសារទាំងពីរនេះបញ្ជាក់ថាមានអរិយទឹកឡើងពីសមុទ្រមកចាប់ស៊ីព្រះរាជបុត្រនៅក្នុងព្រះរាជដំណាក់របស់ព្រះរាជាត្រួតត្រានគរនោះផងដែរអញ្ចឹងនគរសវណ្ណភូមិហ្នឹងមានមុនសតវត្សទី1 500ឆ្នាំហើយមានព្រះរាជាសោយរាជមានអរិយទឹកឡើងមកស៊ីរាជបុត្រនេះសិតតែកាពីពុទ្ធសាសនាបញ្ជាក់ណាបញ្ជាក់ក៏ប៉ុន្តែបារាំងគេចូលមកនៅក្នុងសតវត្សទី19ចុងសតវត្សទី19មកដាក់អាណាព្យាបាលរហូតដល់អាណានិគមនៅលើដែនដីខ្មែរបានសើជ្រាវអំពីប្រវត្តិខ្មែរគេអត់បានយកឯកសារពុទ្ធសាសនានោះទេក៏សរសេរត្រឹមសតវត្សទី1មកនៃគ្រិស្តសករាជ
តែសេសត្វវត្តទី1មកមានលោកសសេដែរបានបកប្រែសាលាចរិតជាង1000ផ្ទាំងពីភាសាសំស្ក្រឹតពីភាសាខ្មែរបុរាណឲ្យទៅជាភាសាបារាំងយើងបកពីបារាំងមកខ្មែរវិញណាលោកសសេដែរណាសាជ្រាវអាដាម៉ាលើឃ្លាលោកអាដាម៉ាលើឃ្លាហ្នឹងក៏ទៅសេប្រវត្តិសាស្ត្រខ្មែរយកសតវត្សទី1មកយកទៅមកផាសតាំងសតវត្សទី1ដល់សារអត់មានឯកសារពុទ្ធសាសនានៅក្នុងដៃដូចជាកាពីមហាវង្សរបស់ស្រីលង្កាអត់មានអត់បានទៅយកហ្នឹងមកមើលសមន្តប្រសាទិកាកាពីអរកថាដីការបស់ឥណ្ឌាអត់បានយកមកបានជាបាត់ឃើញអត់ឃើញសវណ្ណភូមិនៅក្នុងហ្នឹងអត់និយាយពីសវណ្ណភូមិបានយើងយកឯកសារទាំងអស់ពីឥណ្ឌាពីស្រីលង្កាមកបានឃើញសៅជាវរកឃើញថាសវណ្ណភូមិនៅទីនេះឥឡូវយើងមើលទៀតថាសវណ្ណភូមិយើងផ្អែកលើខ្លះបានសន្និដ្ឋានថានៅកម្ពុជាយើងអត់អាចនិយាយជាថាបានទេយើងព្រោះសវណ្ណភូមិគឺដណ្ដើមគ្នាប្រទេសសៀមក៏គេថាគេសវណ្ណភូមិប្រទេសឡាវប្រទេសភូមាឥណ្ឌូនេស៊ីម៉ាឡេស៊ីនៅហ្នឹងគឺដណ្ដើមគ្នាថាប៉ុន្តែយើងចាំមើលវិសាលភាពនៃទឹកដីហ្នឹងវាដល់ណាកាលនោះនោះយើងនឹងឃើញផែនទីសម័យនគរភ្នំសម័យអង្គរវត្តចេនឡាឃើញឡើយប្រភពមួយទៀតផ្អែកតាមសាលាចរិតពុទ្ធសាសនាសំស្ក្រឹតនៅវោកាញ់ដែលជាសាលាចរិតបរមបុរាណជាងគេនៅអាស៊ីអាគ្នេយ៍ក្នុងខេត្តញ៉ាត្រាងកម្ពុជាក្រោមបច្ចុប្បន្នវៀតណាមខាងត្បូងកាលនោះទីតាំងនេះជាផ្នែកមួយនៃនគរភ្នំទីតាំងហ្នឹងជាផ្នែកមួយនៃនគរភ្នំនគរហ្វូណនហ្នឹងគ្រប់គ្រងដោយព្រះរាជាព្រះនាមស្រីមេរៈកាលនោះឬហៅថាហ្វាន់ជេម៉ាន់ភាសាចិនក្នុងគ្រិស្តសករាជគ្រិស្តសតវត្សទី3នៅក្នុងឆ្នាំ220នៃគ្រិស្តសតវត្សគ្រិស្តសករាជបានចរិតជាភាសាសំស្ក្រឹតថាយេធម្មាហេតុបវិទេសង្ឃហេតុងតថាគតោអហៈប្រែថាធម៌ទាំងឡាយណាមានហេតុជាទីកើតតថាគតសំដែងនៅហេតុនៃធម៌ទាំងឡាយនោះឃើញទេនឹងចានៅអញ្ចឹងហ្នឹងគេឃើញសាលាចរិតចាប់ដើមឃើញប៉ុន្តែមិនមែនចានៅក្នុងឆ្នាំហ្នឹងទេបានន័យថាអាឆ្នាំហ្នឹងគឺឆ្នាំរកឃើញអញ្ចឹងចាហ្នឹងមុនហ្នឹងមុនគ្រិស្តសតវត្សហ្នឹងទៀតវានៅក្នុងនគរសវណ្ណភូមិនោះតាំងពី314ឆ្នាំមុននៃគ្រិស្តសតវត្សនោះចាហ្នឹងដែលប្រធារៈព្រះអរហន្តទាំងពីរព្រះអង្គនឹងលោកមកដល់នោះវាមកដល់ហើយយើងមើលទៀតការនេះបញ្ជាក់ថាពុទ្ធសាសនាបានផ្សាយមកដល់ទឹកដីសវណ្ណភូមិនៅទីនេះមុនគេតែម្ដងបើផ្អែកតាមសាលាចរិតប្របាទអសោករបស់ឥណ្ឌានិងស្រីលង្កាទីនេះជាសវណ្ណភូមិដោយពុទ្ធប្រកាសប៉ុន្តែកាលនោះវាជាផ្នែកនៃនគរភ្នំកាលនោះជាផ្នែកនៃហ្វូណនប្រភពមួយទៀតដែលអាចយកជាការបានផ្អែកលើសាលាចរិតនៅវត្តគិរីស្ដេចគង់ខេត្តឃុំបរសែតស្រុកបរសែតខេត្តកំពង់ស្ពឺប្រមេគុណកំពង់ស្ពឺណាសាលាចរិតថាម៉េចបានចរិតជាភាសាសំស្ក្រឹតបុរាណថាសវណ្ណភូមិក្នុងគ្រិស្តសករាជ633សតវត្សទី7នៃគ្រិស្តសករាជក្រោមការគ្រប់គ្រងនិងទូតតារបស់ព្រះរាជាខ្មែរមួយព្រះអង្គព្រះនាមបបាទអេសានវរ្ម័នទី1អញ្ចឹងកាលនោះឥឡូវយើងរកឃើញសាលាចរិតបុរាណមួយហ្នឹងគឺចាពាក្យថាសវណ្ណភូមិតែម្ដងឥឡូវយើងនឹងហែមកដាក់នៅសារមន្ទីរហើយអញ្ចឹងបើគ្មាននគរសវណ្ណភូមិស្ដេចលោកចាធ្វើអីហើយក៏មិនមែនថានគរហ្នឹងកើតមិញបានលោកចាហ្នឹងទេមាននគរហ្នឹងយូរមកហើយបានលោកចាហើយសាលាចរិតពិតប្រាកដឥឡូវយើងផ្សព្វផ្សាយឃើញក្រសួងវប្បធម៌ផ្សព្វផ្សាយសាលាចរិតហ្នឹងទៅពេញពិភពលោកដល់អញ្ចឹងប្រទេសដែលធ្លាប់អះអាងខ្លួនថាសវណ្ណភូមិឲ្យឈប់មាត់ពួកអានេះសាលាចរិតមិនអាចបន្លំបានទេគេយកទៅមើលណែថ្មហ្នឹងប្រមាណ1000ឆ្នាំមកហើយគេយកមើលពិនិត្យណាយូណេស្កូណាមិនយកថ្មមកចាលេងនេះអត់ទេអក្សរហ្នឹងសម័យណាគេដឹងអក្សរទៀតមិនមែនជាចាបានទេអក្សរសម័យណាអញ្ចឹងយើងមានអាហ្នឹងទៅជាច្បាស់ថាសវណ្ណភូមិនគរកម្ពុជាទោះបីនៅតូចប៉ុណ្ណឹងក៏បញ្ជាក់ថាសវណ្ណភូមិនៅហ្នឹងដែរការនេះបញ្ជាក់ថាបើគ្មាននគរឬអាណាចក្រសវណ្ណភូមិដ៏រុងរឿងពីមុនទេក៏គ្មានសាលាចរិតរបស់ព្រះរាជាព្រះនាមមេសាមវរ្ម័នទី1ពីព័ត៌មាននោះដែរប្រភពមួយទៀតឯលើឯកសារខ្មែរឈ្មោះពុទ្ធសាសនា2500ក៏បានបញ្ជាក់ថាទឹកដីសវណ្ណភូមិនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ប៉ុន្តែសវណ្ណភូមិពេលនេះលាតសន្ធឹងនឹងគ្រប់ទាំង10ទឹកដី
ស្ទើរតែមួយអាស៊ីអាគ្នេយ៍ទៅហើយផ្អែកលើសារចរិតបុរាណនិងឯកសារកាពីពុទ្ធសាសនាទាំងអស់យើងអាចសន្និដ្ឋានបានថាប្រទេសកម្ពុជាក្នុងសម័យកាលនោះមានឈ្មោះថាសមណភូមិដោយពិតប្រាកដនឹងយើងផ្អែកលើឯកសារជាច្រើនឥឡូវយើងចូលផែនទីនេះគឺលាតសន្ធឹងតាំងពីសវណ្ណភូមិតាំងពីហ្វូណននគរភ្នំនឹងមកបានមកណែសម័យចេនឡាណាចាំមើលនឹងមានឆ្នាំប្រាប់រឿងសម័យនីមួយមកសម័យចេនឡាមកសម័យអង្គរមកសម័យចតុមុខមកសម័យលង្វែកសម័យអាដុងប៉ុន្តែនេះធំអង្គរផែនទីនេះធំអង្គរហ្នឹងអត់តាន់បាត់ទេពីសវណ្ណភូមិមកនគរភ្នំឬហ្វូណនមកចេនឡាបែកជាពីរក្រោយមករួមគ្នាបានចេម៉ានទី7ទី2រួមបានទៅធ្វើណែរាជធានីនៅមហេន្ទបរពតនៅលើភ្នំគូលែនបានមកចុះមកអង្គរយសោធបុរៈមកអង្គរនេះទឹកដីនេះ1,263,322 គីឡូម៉ែត្រការ៉េជាង1 លានគីឡូម៉ែត្រការ៉េ1,200,000កាលនោះលឿនសន្ធឹងពីជើងដល់ចិនទៅកើតដល់ចម្ប៉ាសមុទ្រចិនទៅត្បូងសមុទ្រចិនខាងត្បូងទៅលិចទៅដល់ភូមារាជអាណាចក្របាកានកាលនោះបានជ្រុងមកខាងលិចបន្តិចមើលបានមកនីរដីជ្រោយម៉ាឡាកាម៉ាឡាយូនេះទៅកោះជ្វាទៅនេះទឹកដីកាលនោះនេះហើយវាអាសូរយើងវាបែកបាក់គ្នាទៅកឆ្លៀនពៀនផងអីផងមកសល់ប្រមាណឥឡូវនិយាយសែនស្ដាប់បានថា 181,035 ហ្នឹងជាទូទៅគេពិបាកស្ដាប់តែបើថា 180,000 ណា181ណា181ហ្នឹង 180,001,035 គីឡូម៉ែត្រការ៉េនៅ100,000ជាងអញ្ចឹងនៅកតុយអានេះ 1,200,000 អញ្ចឹងឥឡូវយើងនៅតែ 180,000 ជាងវាបាត់ប៉ុន្មានបាត់11 ដងបាត់11 ដងនេះផែនទីពីសវណ្ណភូមិមកនគរភ្នំហ្វូណនមកអង្គរត្រឹមអង្គរយើងត្រូវនិយាយត្រឹមអង្គរអាសូរណាបាត់មើលទលេសាបនៅកាលហ្នឹងទលេសាបហ្នឹងមកយូរហើយនោះហើយមើលនៅប្រទេសម៉ូនកាលនោះនេះម៉ូននេះភូមិនេះខាងលើខាងជើងអានេះខាងលិចនេះខាងលិចខាងលើខាងជើងក្រោមត្បូងនេះសមុទ្រឈុងសមុទ្រនេះភូមិសមុទ្រចិននេះខាងជើងនេះខាងកើតនេះចម្ប៉ាមកសមុទ្រចិនហ្នឹងនេះសមុទ្រតុងកាំងនេះដៃវៀតនេះណាវៀតណាមដៃវៀតកាលនោះហើយឥឡូវវៀតណាមតុងកាំងនេះតុងកាំងទៅនេះហាណូយរាល់ថ្ងៃនេះចិនឃើញទេឯណាថៃណាសៀមអត់មានលីងឃើញទេសៀមតៃអត់មានទេនេះអត់មានលីងមានណាមកអត់មាននៅចិនហ្នឹងនៅយូណាននៅខាតយូណានរបស់ចិននោះហ្នឹងហើយនៅខាតយូណានដែរហើយគាត់សតវត្សទី8អាណាចក្រណានចាវដេញគាត់មកណាដេញពីណាដេញពីជើងមកលើកជើងនេះដេញពីជើងមកគាត់ចុះមកនៅណាខ្លះជនជាតិនឹងមាន2មានសៀមមួយតៃមួយសៀមនៅសុខោតីនៅសាច់ជូនីលីឥឡូវហៅជើងម៉ៃជើងរៃនៅតៃនឹងមកនៅអយុធ្យាខាតយុធ្យាខ្មែរកាលនោះណាម្ដុំនេះមកយុធ្យាមកចុះមកនៅតាវត្តទី8ទី9 10 11 12 1238នៅសខោតីបបាយទៅជារដ្ឋទៅជាប្រទេសកាលនោះគេអភិវឌ្ឍខ្លួនគេអញ្ចឹងទៅជាជនជាតិហ្នឹងណាហើយក៏ទៅជាមេតបបានមេតបមួយខ្លាំងឈ្មោះថាផាមឿងមួយទៀតបានខ្លាំងហៅមេតប2នាក់ផាមឿងហ្នឹងបើបានចេញម៉ាន់ទី7ឃើញថាល្អបកែមេតបកែលើកកូនកំមុំឲ្យកាបើបានចេញម៉ាន់ទី7លោកនៅលោកលើកកូនស្រីឲ្យមួយឲ្យកាន់ធ្វើស្ដេចតាញ់នៅសាច់ជូនីលីនៅជើងម៉ៃជើងរៃឥឡូវជើងម៉ៃជើងរៃហើយក៏ឲ្យ
ក្រុមងារជារះគុំបណ្ដាញអញបានន័យថាដោយសម្ដេចអញ្ចឹងណាហើយមានដៃជះបារមីគ្រប់គ្រងនៅទីនោះបញ្ជាស្ដេចត្រាញ់គេបញ្ជានៅម្ដុំនោះបានមកបតៈកាឡាគ្នាជាមួយបាងខ្លាំងហៅមេតបមួយនៅសកលតេងបំបែកទៅជារដ្ឋបណ្ដៃជ័យម៉ានទី7លោកចូលទីបង្គត់ហើយបានកូនឡើងមកបន្ទាប់មកជ័យម៉ានទី8អីចឹងទៅទៅបង្ក្រាបដែរប៉ុន្តែបង្ក្រាបយើងថាខ្វះបច្ចេកទេសប៉ុណ្ណឹងយើងអត់ឈរជើងតបយើង30,000អ្នកជាងបង្ក្រាបបានគេ120,000 20000នេះបបែកដំបងបង្ក្រាបបានតែមិនឈរជើងត្រឡប់មកអង្គរវិញត្រឡប់មកអនុមក20ចូលវិញមកដែរឃើញទេទីបំផុតបបែកបានសៀមខ្លាំងពេលនោះបានក្រោយមកបានដៃគេនៅយុទ្ធជាគេវាយសៀមយកវិញបោកទាំងពីរប៉ិនភាសាតែមួយពីហ្នឹងទៅជាសៀមតៃចូលគ្នានៅអយុធ្យាខ្លាំងមកវាយយើងដល់លង្វែកបានអីយើងវាយដល់អង្គរវាយដល់អីវាយកោបែកប្រហែលដងទី3ដងនោះឃើញទេរៀបមកអញ្ចឹងមកពីណាមកពីខេត្តយូណានរបស់ចិនហៅជនជាតិសៀមជនជាតិតៃ1930ជាងដូរពីសៀមមកថៃឡែនហ្នឹងថៃមកតៃហ្នឹងហើយឡែនប្រហែលដីថៃឡែនដីរបស់ថៃណាថៃឡែនអញ្ចឹងដូរពីសៀមមកតៃថៃហ្នឹងហើយថៃឡែននៅប្រវត្តិអញ្ចឹងនេះយើងនេះមកលៀន2សែនឥឡូវយើងសល់តែ180,000ជាងអញ្ចឹងបាត់11ដងឬក៏10ដងជាងអញ្ចឹងធ្វើម៉េចយើងទៅទៀតឥឡូវយើងនិយាយពីសង្កេតកម្មម្ដងព្រោះតកតងនឹងការផ្សព្វផ្សាយពុទ្ធសាសនាមកសវណ្ណភូមិនៅក្នុងពុទ្ធសតវត្សទី3បានន័យថានៅក្នុងការដែលធ្វើសង្កេតនាទី3របស់ព្រះបាទអសោកមហារាជមានព្រះមុខលីពុទ្ធទេសរសើរជាព្រះអរហន្តហ្នឹងលោកជាប្រធានហ្នឹងអញ្ចឹងសង្កេតនានេះប្រែថាម៉េចប្រែថាការផ្ទៀងផ្ទាត់ធម៌វិន័យដោយព្រះអរហន្តឬយើងហៅមួយយ៉ាងទៀតហៅថាសង្កេតកម្មអញ្ចឹងសភៅខ្មែរក្បួនច្បាប់ខ្មែរពេលខ្លះគេសេពីសង្កេតកម្មគឺសង្កេតនានឹងហើយបានន័យថាការផ្ទៀងផ្ទាត់ធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយព្រះអរហន្តទាំងឡាយធម៌ដែលព្រះអង្គសម្ដែងហើយវិន័យដែលព្រះពុទ្ធព្រះអង្គទ្រង់បញ្ញត្តិអនុញ្ញាតមកថាមានអីខ្លះអញ្ចឹងសង្កេតនានឹងមាន6លើកនៅឥណ្ឌាចម្ពោះទ្វីប3លើកនៅប្រទេសស្រីលង្កា2លើកនៅភូមា1លើកខ្មែរយើងមិនហៅថាទី7ទេហៅឧត្តមសង្កេយនាគឺការបកប្រែគម្ពីរបត្រៃបិដកពីភាសាបាលីទៅខ្មែរសង្កេយនាលើកទី1ធ្វើនៅសត្តបណ្ណវិហារឯកសារហ្នឹងប្រមូលច្រើនដើម្បីឲ្យនៅម្ដុំអញ្ចឹងមានឯកសារនៅនឹងដៃហ្នឹងសំខាន់ព្រោះមិនប្របាក់ទៅរយណាទៀតមានពីទី1ដល់ទី6នៅហ្នឹងហ្មងមិនប្របាក់ទៅរយនេះទៅរយនោះម្ដុំចំណាំប្រើពេលប្រហែលជា2ខែដើម្បីរកដើម្បីយកមកដាក់ចូលណាហ្នឹងហើយអញ្ចឹងឲ្យមានម្ដុំសម្រាប់5មេគុណត្រីសង្ឃទាំងអស់ស្រួលពេលល្មើសង្កេយនាមានហ្មងសង្កេយនាលើកទី1នៅលអាងសត្តបណ្ណវិហារក្បែរភ្នំវេភិរៈបរពតក្រុងរាជក្រឹសមគធរដ្ឋដោយមានព្រះមហាកាសពព្រះជាព្រះអធិបតីនិងជាអង្គបច្ឆារីឯព្រះឧបល័យជាអង្គបសាជនីផ្នែកព្រះវិន័យហើយព្រះអនន្តជាអ្នកបសាជនីផ្នែកពធនិងព្រះអរហន្តសរុប500អង្គចូលរួមណាព្រះបាទអាជាសតុជាអគ្គព្រះអគ្គពុទ្ធសានុបត្ថម្ភអាជាសត្រូវនោះណាកូនព្រះបាទពុំពិសានោះដែលចាប់បិតាទៅដាក់ក្នុងឃុំនោះហ្នឹងការធ្វើសង្កេតនាលើកទី1នេះមានរយៈកាល7ខែទើបចប់បន្ទាប់ពីព្រះសម្មាសម្ពុទ្ធប្រតិទិនទៅបាន3ខែដោយឡែកការធ្វើបុណ្យឆ្លងមានរយៈកាល6សប្តាហ៍ប្រហែលនៃការធ្វើសង្កេតនាលើកទី1នេះដោយក្នុងកាលប្រពុតប្រតិទិនទៅបាន7ថ្ងៃមានភិក្ខុអ្នកបួសចាស់ឈ្មោះសុផាតឬថាព្រះអង្គប្រតិទិនហើយក៏មានចិត្តត្រេកអរក៏អង្គុយនៅក្នុងចំណោមបរិស័ទនៃភិក្ខុទាំងឡាយរួចបានពោលនឹងពួកភិក្ខុថាពួកលោកកុំសោយសោកសឹកសួរឡើយពួកយើងផុតហាកល្អហើយព្រោះថាព្រះមហាសមណៈនោះបៀតបៀនពួកយើងថាវត្ថុនេះគួរដល់អ្នកវត្ថុនេះមិនគួរដល់អ្នកតែឥឡូវនេះពួកយើងប្រាថ្នាវត្ថុណាក៏នឹងធ្វើវត្ថុនោះបានជាមួយគ្នានេះផងដែរបំណងនៃការធ្វើសង្កេតនាលើកទី1នេះគឺដើម្បីចាត់របៀបពធនឹងវិន័យចូលជាពួកជាក្រុមនិងដើម្បីឲ្យពុទ្ធសាសនាទិដ្ឋិជាស្ថាពរម៉ោងប្រហែលនេះឥឡូវសង្ខេបទៅណាបើថាសល់
នេះលើកទី2លើកទី2ហ្នឹងនៅមគ្គធៈដែរដែលបលិបុត្រនៅសោការាមមានអរហន្ត 1000 អង្គចូលរួមណាហ្នឹងទីប្រមាណនេះអូទី2មកទីប្រមាណនេះនៅទីទៅនៅវេសាល័យទី2នៅវជីបុត្រនឹងមានព្រះរេវតថ័យជាអង្គបច្ឆាព្រះសព្វកាមីជាអង្គវិសាចនីណាសង្ខេបហើយរយៈកាល8ខែទើបចប់ព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅបាន100ឆ្នាំណាហើយប្រពវត្ថុ10ប្រការដោយភិក្ខុខ្លះថា10ប្រការនេះគួរក្នុងវត្តវេលាវិកាលអីចឹងទៅតែតាមពិតវារឿងខ្លះវាវិន័យមិនប្រាប់ចឹងប៉ុន្តែមានអ្នកដែលប្រម៉ែកនោះគេថាគួរចឹងទៅចឹងប្រពបែបហ្នឹងទី2ដល់លើកទី3នៅអសោការាមនៅក្រុងបាលីបុត្របាតលីបុត្រដែនមគ្គធៈណាមានព្រះអរហន្ត 1000 អង្គចូលរួមប្រមោគលីពុទ្ធសថែនឹងលោកជាប្រធានហើយពេលហ្នឹងរចនាគម្ពីរកថាវត្ថុដែរហើយប្របាទអសោកលោកឧបត្ថម្ភហើយបញ្ជូនសមណទូតនេះចង់និយាយវាពាក់ព័ន្ធមកយើងហ្នឹងសមណទូតបញ្ជូនមកក្នុងសម័យហ្នឹងពុទ្ធសាសនាបាន218ឆ្នាំនេះបញ្ជូនមកណែសុវណ្ណភូមិដល់លើកទី4ធ្វើនៅសេរីលង្កាដោយមានការគ្រប់គ្រងឧបត្ថម្ភព្រះបាទទេវានមយៈទេសៈជាព្រះអគ្គពុទ្ធានុបត្ថម្ភធ្វើនៅធូបារាមអនុរាធបុរីប្រទេសសេរីលង្កា5មន្តថៃលោកជាប្រធានហ្នឹងហើយខែអញ្ចឹងទៅដល់ទី5នៅលង្កាទ្វីបដែរលង្កាទ្វីបដែរនៅប្រទេសលង្កាដោយមានការបែកបាក់មហាវិហារនិងអភ័យគិរីវិហារហ្នឹងហើយក៏ធ្វើសង្កេតនាដើម្បីបង្រួមឡើងវិញដល់លើកទី6នៅប្រទេសភូមាក៏មានការផ្ទៀងផ្ទាត់វិន័យសម្ដេចលោកសង្ឃរាជជួនណាតក៏យើងទៅចូលរួមយើងទទួលស្គាល់ច្បាប់ឆាត់សង្កេតនាហ្នឹងបានន័យថាពធវិន័យពេលហ្នឹងគឺមានការទទួលយកទាំងអស់គ្នាថាធម៌វិន័យហ្នឹងពិតប្រាកដគឺដែលបានសង្កេតនា1 2 3 4 5មកដល់ទី6យើងទទួលយកថាអត្ថកថាដីកាយោជនាបតៃវិដកហ្នឹងត្រឹមត្រូវអញ្ចឹងយើងយកអានឹងមកផ្ទៀងគ្នារាល់ថ្ងៃត្រូវគ្នាភូមាយើងថៃសេរីលង្កាឡាវអីហ្នឹងឥឡូវមកដល់យើងហៅថាឧត្តមសង្កេយនាហ្នឹងគឺយើងធ្វើនៅក្នុងឆ្នាំពីណាមកពី1929មករហូតដល់1969អស់39ឆ្នាំយើងធ្វើឧត្តមសង្កេយនាហ្នឹងទើបបានន័យថាយើងបកប្រែកាពីបតៃវិដករបស់យើងពីបាលីមកខ្មែរអញ្ចឹងធ្វើ39ឆ្នាំទើបឆ្លងអាហ្នឹងហៅថាឧត្តមសង្កេយនាមិនមែនទី7អីទេគេហៅឧត្តមសង្កេយនាតាំងពីដំបូងមកនោះព្រះមហាព្រះឧត្តមនីអ៊ុំស៊ូជាព្រះអធិបជាប្រធានកាលនោះក៏មានចូលរួមពីសម្ដេចរាអែមសម្ដេចជួនណាទាំងអស់ពីដើមមករហូតមកស្ថានភាពឥឡូវយើងតទៅបន្តិចទៀតជិតដល់ម៉ោងស្ថានភាពពុទ្ធសាសនានៅសម័យនគរភ្នំអញ្ចឹងពេលយើងតពីសវណ្ណភូមិមកកាន់ពុទ្ធសាសនាបានចូលមកនគរភ្នំហ្វូណនហ្នឹងយើងក៏ពុទ្ធសាសនានឹងនៅជាប់មកដែរទោះបីព្រហ្មញ្ញសាសនាចូលមកមិនតាន់រីកចម្រើនដីខ្លាំងដោយពុទ្ធសាសនាទេពុទ្ធសាសនាកាន់យូរមកហើយព្រហ្មញ្ញទៅចូលមកសតវត្សទី1ហ្នឹងឯងពុទ្ធសាសនារីកចម្រើននឹងដើរតួនាទីយ៉ាងសំខាន់ក្នុងអាណាចក្រភ្នំចាប់តាំងពីសតវត្សទី4ទី5នៃគ្រិស្តសករាជជាពិសេសមានភាពរុងរឿងនឹងការគោរពរួមគ្នាពុទ្ធសាសនាផ្សព្វផ្សាយពីពេញនគរភ្នំហើយមានភាពរុងរឿងខ្លាំងប្រជាជនខ្មែរភាគច្រើននៅសម័យនោះបានគោរពនឹងទាំងពុទ្ធសាសនានិងព្រហ្មញ្ញសាសនាក្នុងពេលដំណើរគ្នាលទ្ធិហរិរៈគឺការគោរពអតិថិរួមគ្នាមានផតាំងជាច្រើនដែលបញ្ជាក់ពីវត្តមានពុទ្ធសាសនាដូចជាសាលាចារឹកពុទ្ធរូបរកឃើញនៅអូកែវនិងការរៀបចំពីពិធីសាសនានឹងកាយពុទ្ធសាសនាទាំងមហាយានទេរវាទទៅបានគ្រប់ប្រតិបត្តិឯកសារចិនបានបង្ហាញថានិកាយមហាយានមានការពេញនិយមច្រើនដែរហើយក៏
ក្រោយមកក៏មានការរីកចម្រើននៃថេរវាទផងដែរកណែវាមានមហាយានក៏មានពេលហ្នឹងដែរថេរវាទហ្នឹងវានៅពេលហ្នឹងអញ្ចឹងនគរភ្នំខ្លាយជាចំណុចកណ្ដាលនៃផ្លូវពាណិជ្ជកម្មដែនសមុទ្រដែលជាកន្លែងផ្លាស់ប្ដូរវប្បធម៌និងជំនឿសាសនារវាងឥណ្ឌានិងចិនព្រះសង្ឃខ្មែរនិងឥណ្ឌាជាច្រើនអង្គដែលធ្វើដំណើរទៅកាន់ប្រទេសចិនដើម្បីបកប្រែគម្ពីរពុទ្ធសាសនាពីភាសាសំស្ក្រឹតទៅភាសាចិនព្រះសង្ឃកបាលណាពនាមព្រះសង្ឃកបាលនិងព្រះមន្តសេនថែដែលបង្ហាញពីការរីកចម្រើនផ្នែកចំណេះដឹងនិងការទូតរបស់នគរភ្នំព្រោះព្រះសង្ឃពីរអង្គហ្នឹងត្រូវបានបញ្ជូនឲ្យបកទៅបកប្រែពីកពីវិមុតតមៈពីភាសាសំស្ក្រឹតទៅជាភាសាចិនណានៅនគរភ្នំហ្នឹងសម័យហ្នឹងសរុបមកពុទ្ធសាសនានៅសម័យនគរភ្នំមានភាពរុងរឿងហើយបានរួមរស់ជាមួយព្រហ្មញ្ញសាសនាដែលទូនទីសំខាន់ទាំងក្នុងផ្នែកជំនឿវប្បធម៌និងការទូតអន្តរជាតិនេះសម័យគាត់ប្រាប់ពីសម័យបន្តិចសម័យដែលឆ្លងកាត់មកណាយើងសម័យបុរេប្រវត្តិណាសវណ្ណភូមិកម្ពុជាយើងហ្នឹងសម័យបុរេប្រវត្តិគឺ600,000ឆ្នាំមុន600,000ឆ្នាំមុននៃគ្រិស្តសករាជគេហៅថាបុរេប្រវត្តិដល់សម័យនគរភ្នំពីសតវត្សទី1ដល់សតវត្សពាក់កណ្ដាលសតវត្សទី6 550នៃគ្រិស្តសករាជសម័យចេនឡាពី550ដល់802នៃគ្រិស្តសករាជសម័យអង្គរពី802ដល់1431នៃគ្រិស្តសករាជសម័យចតុមុខពី1431ដល់1516នៃគ្រិស្តសករាជដល់សតវត្សទី15ដល់16ចតុមុខសម័យលង្វែកពី1516ដល់1120សតវត្សទី16ដល់17សម័យដងពីឆ្នាំ1620ដល់1863ដល់63នឹងសម័យដងសតវត្សទី17ដល់19សម័យអាណានិគមបារាំងពី1863ដល់1853ជិតមួយសតវត្សសម័យអាណានិគមជប៉ុនពី1941 1945នេះគឺសករាជណាជប៉ុនកាត់4ខេត្តឲ្យសៀមនោះសៀមបាត់ដំបងសៀមរាបកំពង់ធំស្ទឹងត្រែងនេះសៀមគេប្រកាន់របស់គេហ្នឹងជំនាន់ជប៉ុនមក41ដល់ហ្នឹងហើយកាត់មក5ឆ្នាំដល់ជប៉ុនចាញ់សង្គ្រាមលោកលើកទី2បារាំងចូលផ្លែតមកវិញកូនណាយើងក៏សហការបឹងបារាំងឲ្យយក4ខេត្តហ្នឹងមកវិញបាត់ដំបងសៀមរាបកំពង់ធំស្ទឹងត្រែងរបស់យើងវិញហើយក៏គោរពសន្ធិសញ្ញាបារាំងសៀម1904 1907មករហូតមកវិញហ្នឹងសម័យសង្គមរាស្ត្រនិយម1953ដល់70សម័យលន់នល់70ដល់75ប៉ុលពត75ដល់79ជាមិត្តកម្ពុជា79 89រដ្ឋសម័យរដ្ឋកម្ពុជា89 91អ៊ុនតាក់92 93ដល់ប្រជាជាតិចក្របច្ចុប្បន្នពី93ដល់ឥឡូវណាឥឡូវសូមមើលលក្ខណៈពិសេសពុទ្ធសាសនាបន្តិចចិត្តចប់លក្ខណៈពិសេសវប្បធម៌ពុទ្ធសាសនាខ្មែរយើងមានអីខ្លះរដ្ឋធម្មនុញ្ញនៃប្រជាជាតិចក្រកម្ពុជាចាត់ទុកចរិតពុទ្ធសាសនាជាសាសនារបស់រដ្ឋមិនងាយមានទេលើโลกនេះសាសនាជាសាសនារដ្ឋពុទ្ធសាសនាពុទ្ធសាសនិកអ្នកកាន់ពុទ្ធសាសនាកម្ពុជាមានប្រមាណ 95% មិនងាយសូវមានច្រើនយ៉ាងទេថ្នាក់ដឹកនាំប្រទេសភាគច្រើនជាអ្នកពុទ្ធសាសនិកនិកាយពុទ្ធសាសនាថេរវាទមានតិចបំផុតនៅលើโลกគឺមានតែ2និកាយប៉ុណ្ណោះយើងមានតែ2និកាយឯងគេមាន9មាន4មាន5ឯងយើងមានតែ2ទេថេរវាទមានគណៈមហានិកាយគណៈធម្មយុត្តមានបញ្ញត្តិអមព្រះវិន័យមានសង្ឃប្រកាសនឹងយើងចេញជារៀងរាល់ឆ្នាំដូចជាពោអញ្ចឹងឲ្យប្រើពីពោអញ្ចឹងយើងឯកភាពគ្នាហ្នឹងហើយពុទ្ធសាសនាខ្មែរគ្មានចំនួនជាមួយពារសាសនាទេប្រសង់ពុទ្ធសាសនាថេរវាទកម្ពុជាមានប្រពៃណីកោររោមចោមរៀងរាល់កន្លះខែម្ដងហ្នឹងចាំថ្វាយសម្ដេចប្រពន្ធរដ្ឋម្នាក់នេះមានព្រះសង្ឃដីកាហ្នឹងសម្ដេចព្រះសង្ឃរាជទាំងពីរគណៈត្រូវបានថ្វាយប្រកិត្តិយសជាក្រុមប្រសារាជសម្បត្តិឬស្ដេចសៅរាជទេព្រះសង្ឃរាជហ្នឹងលក្ខណៈពិសេសគេគ្មានទេសម្ដេចព្រះសង្ឃរាជពីរគណៈទទួលព្រះបរមរាជានុញ្ញាតឲ្យប្រើបរិយាសាទណាមើលថៃគ្មានទេរឿងហ្នឹងព្រះសង្ឃជាតិខ្មែរព្រះសង្ឃជាតិខ្មែរយើងមើលចង់និយាយមិនឆ្លាស់ចង់និយាយពីរឿងចេញទៅក្រៅវត្តឃ្លុំចេញទៅក្រៅវត្តឃ្លុំក្នុងវត្តក្រងអីយ៉ាងបែបក្រងបែបឃ្លុំអីយ៉ាងណាសម្ដេចអគ្គទេវវង្សលោកជួបមួយសម្ដេចបាបកាលនោះអ៊ីតាលីណាទៅអ៊ីតាលីចំណាហែហោមជាមួយกันនោះ
សម្ដេចព្រះសង្ឃជាតិខ្មែរសម្ដេចក្រងសម្ដេចចំចាស់សម្ដេចព្រះមហាសមេធាបដីម្ដេចព្រះសង្ឃយុគបច្ចុប្បន្នក្រងឃ្លុំនឹងជាបែបហ្នឹងក្រងឃ្លុំរបស់ខ្មែរនេះព្រះសង្ឃភូមិមេញៀននៅសារៈហ្នឹងនៅស៊ីតគុនៅមណ្ឌលេហ្នឹងមិត្តភក្តិម្ដេចថុលម្ដេចសំរខិតហ្នឹងបានគាត់មកចង់ជាអីទេអ្នកលោកអ្នកប្រាជ្ញធំណាស់នេះណាអូអ្នកប្រាជ្ញធំណាស់របស់ភូមិមេធំមកទៅណាក៏ជួបដែរធំមកទៅណាក៏ជួបនឹងនិយាយពីចំណេះដឹងលោកដល់យកទៅណាណាធំមកបានគាត់ចង់បញ្ជាក់ថារោមចើមរោមចើមលោកអត់កោទេនឹងប្រសងភូមិមេរោមចើមលោកអត់កោទេយើងកោយើងឯកភាពគ្នាកោណាយើងឯកភាពគ្នាកោអនុសង្ឃវរៈពីដើមមិននេះកណ្ដេនេះប្រសងភូមិមេនេះនៅរោមចើមនេះអត់កោទេនឹងអញ្ចឹងគឺគេវ័យនេះគេអញ្ចឹងមិនមែនគេខុសទេហ្នឹងហើយគេប៉ុន្តែគេអញ្ចឹងបើយើងចេះវាខុសគ្នាហ្នឹងហើយបក្រាបបក្រាបនេះវាក្តៅមិនទៅដាច់ថងនេះណាក្តៅមិនដាច់ដំបញ្ញាហ្នឹងហើយតែមិនដាច់លោកប្រើក្នុងវត្តលោកទៅមានអីទេយើងមិនអីប៉ុន្តែយើងឯកភាពគ្នាថាយើងកុំប្រើឈឺចាប់ពេកណែអញ្ចេះគ្រាន់ថាយើងអាប់ដេតយកបរិយាសង្ហាបកូនណាមកដាក់ទេពីមុនឡើយគេបរិយាសង្ហាបោះសៀមហើយយើងគាត់ផ្លាស់ពីសៀមមកខ្មែរប៉ុន្តែហ្នឹងវាកើតចេញពីដោយសម្ដេចព្រះព្រំរតនាមនីលើកម្សិលនោះណារឿងសង្គ្រាមភូមិសៀមនោះទេគេពាក់រឿងកុំឲ្យច្រឡំអ្នកទាហានអ្នកភូមិមកច្រឡំធ្វើលោកសង្ឃសៀមអីក៏ធ្វើសង្គ្រាមមកគេឈ្នះក្រោយមកស្ដេចសៀមបង្កើតថាក្រាបនេះពាក់លើស្មាទៅកុំឲ្យច្រឡំកុំឲ្យភូមិបើពេលមកច្រឡំពេលក្រោយតបអ្នកភូមិមកច្រឡំធ្វើជាលោកសង្ឃនោះអត់មានប្រក្រាបហ្នឹងមានអីទៅអានេះតបដែរតាហ៊ានណាភូមិថៃគេវាយលុតទៅក៏គេឈ្នះវិញទៅក្រោយមកគេឈប់ឲ្យប្រើយើងទៅក៏យកតាមមកតានេះឥឡូវយើងមើលនេះឥឡូវសុំពេលបន្តិចទៅព្រោះសម្ដេចស្នើថាឲ្យយកនេះឲ្យយកណែសំណេររបស់សម្ដេចជួនណាតនៅក្នុងជ័យវរៈខណ្ឌកៈសង្ខេបរបស់លោកតសេនេះតើតងបក្រាបនេះណាហ្នឹងហើយសុំពេលបន្តិចដើម្បីនេះជិតចប់ហើយព្រោះបណ្ដានេះសំខាន់ព្រោះជាផតាំងហ្នឹងចង់បញ្ជាក់អំពីសំណេររបស់សម្ដេចលោកតសេថាម៉េចឥឡូវអានបន្តិចទៅ5នាទីដើម្បីជាតលហិកឲ្យច្បាស់ផក្រាបគ្មានក្នុងវិន័យទេនេះសម្ដេចតសេក្នុងវិន័យមានបង្គាប់ឲ្យប្រើតែនិស័យតនៈនិងនិស័យតនៈសន្តតៈនេះសាមណេរត្រូវឃ្លុំជាពោចូលភូមិក្រហមមិនមែនឲ្យក្រងចូលភូមិទេបើក្នុងវត្តនិងក្រៅភូមិក្រហមទើបត្រូវក្រងជាពោដូចគ្នានឹងភិក្ខុដែរភិក្ខុនិងសាមណេរមានការស្លៀកដណ្ដប់ឃ្លុំដូចគ្នាឡាក់គណៈកម្មការក៏យល់ស្របគ្នាឯកច្ឆន្ទតាមលំអានព្រះវិន័យបកករណាជាអម្ចាស់ជីវិតទ្រង់ព្រះមេត្តាប្រោសបរិជ្ជទានបរិជ្ជកម្មលេខ166នសចុះថ្ងៃទី13ខែកញ្ញាឆ្នាំ1944បញ្ញត្តិឲ្យភិក្ខុសង្ឃគណៈមហានិកាយក្នុងបរិជ្ជាណាចក្រកម្ពុជាប្រតិបត្តិឲ្យមានរបៀបត្រូវគ្នាតែបែបមួយកុំឲ្យបែកកន្លែងគ្នាបរិជ្ជក្រមនេះបញ្ញត្តិដោយដាច់ខាតណាដោយដាច់ខាតណាមិនឲ្យប្រើផក្រាបតទៅទៀតផក្រាបនេះជាសម្ដីសៀមបានបង្កើតឲ្យមានយូរហើយក្នុងសម័យដែលប្រទេសសៀមមានការជួលច្បល់អុកឡុកផក្រាបសៀមនោះជាសម្ពុតមានពណ៌លឿងចាស់មានបណ្ដោយពីហាត់ទទឹងមួយហាត់មួយចំអាមគេបត់ខាងទទឹងជា3ផ្នត់បើពណ៌នេះអំពីប្រវត្តិនៃកំណើតនៃប្រក្រាបនេះគឺវែងណាស់បើចង់ដឹងរឿងនេះសូមចូលសួរគេអ្នកចង់ដឹងចេះដឹងច្រើនទៀតគង់នឹងមានការខ្ពើមប្រក្រាបនេះពុំខានលោកពើពាក្យខ្ពើមណាក្នុងសម័យបច្ចុប្បន្ននេះសៀមគេបោះចោលគេបោះបង់ចោលគេលែងឲ្យប្រើប្រក្រាបនោះទៅហើយភិក្ខុខ្មែរយើងពុំគួរយកមកណាអីនេះយកកាកជាកំអែលដែលគេដុសចោលនោះប្រោសោះឡើយខ្មែរថែមទាំងបំផ្លែងបែបសន្តានខុសពីសៀមផងទៀតគួរខ្មាស់គេគួរខ្មាស់សៀមជាម្ចាស់ដើមរបស់ផក្រាបនេះនោះ
ជាងអ្នកបរទេសណាទៅទៀតព្រោះក្រែងសៀមខ្លះគេនឹងរិះគន់ថាអោខ្មែរអើយប្រទេសឯករាជ្យអព្យាក្រឹតមានគេឈ្មោះរឿងល្អពេកពុំសមបើយកប្រក្រាបដែលយើងយល់ថាពុំគួរប្រើយើងបោះបង់ចោលស្រឡះលែងនឹកនាទៅហើយមកប្រើជាជំនួសយើងពីដើមនោះសោះចុចចឹងទៅខ្ញុំចង់និយាយពីប្រវត្តិរបស់ប្រក្រាបនេះណាព្រោះខ្ញុំដឹងប៉ុន្តែខ្ញុំយល់ឃើញថាពុំគួរយករឿងប្រក្រាបនោះមកចុះក្នុងនិទាននេះឲ្យវែងខាតกระดาษទេបានជាខ្ញុំព័ត៌មានពីប្រក្រាបដាក់ពណ៌នាពីប្រក្រាបដោយសង្ខេបត្រឹមប៉ុណ្ណេះពីព្រោះខ្ញុំបានឮបានដឹងថាមានភិក្ខុខ្មែរយើងខ្លះទៅនៅស្រណោះអាឡោះអាឡៃខ្មោចប្រក្រាបជាជំនួសសៀមទៅឲ្យចាំទៅណាហ្នឹងអានេះកណាអានតាមបោះបណ្ដាញណាហ្នឹងហើយគួរយល់ណាគួរលោកយល់ឲ្យជាក់ច្បាស់ប្រក្រាបដែលណែដែលអីនេះណាអសរវាទូចដល់នេះណាដែលចូលមកតាំងណានៅក្នុងប្រទេសកម្ពុជានេះជាអពមង្គលចង្រៃមួយប្រភេទដែលនាំឲ្យអ្នកបួសក្នុងប្រទេសកម្ពុជាអាប់អោនដោយជនបរទេសនេះជនបរទេសគេបង្អាប់ដោយពុទ្ធសាសនិកជននៅលង្កាទ្វីបនៅភូមាម៉ឺនឥណ្ឌាជាដើមគេពេបជ្រាយឲ្យយូរហើយតើគេថាភិក្ខុសង្ឃខ្មែរមិនចេះវិន័យមិនស្គាល់ខុសត្រូវគ្រប់សពប្រតិបត្តិធម៌វិន័យស្រាលគ្រើមលាក់ទើបគេក្នុងសម័យតែក្នុងសម័យនេះទេតើដែលចិត្តអស់ណាខ្មែរបានលូតលាស់ចម្រើនមានកិត្តិយសគេឈ្មោះរុងរឿងកើងកានគេសរសើរថាខ្មែរមានអ្នកជាដឹងបរិបូរដោយសារព្រះដៃជះបារមីនៃសម្ដេចព្រះនរោត្តមសីហនុព្រះអគ្គពុទ្ធសាសនុបឋមទ្រង់ប្រោសបរិជាទានរដ្ឋធម្មនុញ្ញលើកតម្កើងពុទ្ធសាសនាជាសាសនារបស់រដ្ឋយើងជាអ្នកបួសគួរតែគោរពពុទ្ធសាសនាឲ្យបានដិតដល់ពុំគួរយកទំនៀមទម្លាប់ដែលភ្លៀងផ្្លាត់ឃ្លាតចាក់វិធវិន័យមកអាងថាជាគោលចរិតជាជំនួសពុទ្ធសាសនាដ៏បរិសុទ្ធឡើយគួរតែញ៉ាំងសាមគ្គីព្រមព្រៀងគ្នាឲ្យលូតលាស់ចម្រើនជានិរន្តររៀងទៅណាវត្តណាឡោមណាដាក់អស់ហ្នឹងហើយដល់មុខវត្តណាឡោមក្រុងភ្នំពេញថ្ងៃភ័មួយកើតខែកដឹកឆ្នាំ10000នុបស័កត្រូវនឹងថ្ងៃទី2ខែវិច្ឆិកាពុទ្ធសករាជ2510គ្រិស្តសករាជ1967សម្ដេចព្រះសង្ឃរាជគណៈមហានិកាយជួនណាតចូលតាំងញាណោនេះណាអានឹងអានបំដាច់ជាណាសូមទៀនតោហ្នឹងហើយនឹងហើយនេះពាក្យដល់ឡៃខាងនេះពាក្យផាក្រាបនេះវចនានុក្រមនាមស័ព្ទនេះផាក្រាបនេះអ្នកសហ្នឹងអសកាត់នេះសៀមសហ្នឹងណាភាសាសៀមសម្ពុតសម្រាប់រងបាសដៃព្រមទាំងអញ្ជលីក្រាបថ្វាយបង្គំនៃព្រះនឹងមានបរិយាកម្មលេខ161នសចុះ13កញ្ញា44នេះឲ្យលើកលែងចោលប្រើឲ្យដោយដាច់ខាតឲ្យលើកលែងការប្រើហ្នឹងណាឥឡូវនេះផែនការយុទ្ធសាស្ត្រ9ចំណុចបង្ហាញឆ្នាំទៅហើយសម្រាប់វត្តពុទ្ធសាសនាហ្នឹងគឺយើងធ្វើតាមនេះការរៀបចំពង្រឹងរចនាសម្ព័ន្ធសង្ឃបានសមស្របតាមសម័យកាលទី1ទី2កិច្ចការពីពុទ្ធសាសនាបង្កើតច្បាប់ការពីពុទ្ធសាសនាទី3ដោះស្រាយអធិការក្នុងពុទ្ធសាសនាកាត់បន្ថយអធិការពីច្រើនមកតិចពីតិចឲ្យអស់ទី4បង្កើតយន្តការរៀបចំសម្ដាប់ធ្នាប់សង្ឃទី5ពង្រឹងនិងរៀបចំធ្វើទំនើបកម្មវិស័យពុទ្ធកសិក្សាទី6ពង្រឹងពង្រីកវិស័យបស្សនាធុរៈបន្ថែមទី7រៀបចំចងក្រងកាពីក្បួនច្បាប់ពុទ្ធសាសនាបន្តពីពុព្វបរោះចំនួនមុនបង្កើតក្រុមជំនុំបច្ច័យបដកឡើងវិញ8ប្រសង់នឹងការងារសង្គមនិងកិច្ចការបរទេសឲ្យបានល្អការបរទេសនោះបន្ថែមផងនេះខ្លាំង9ប្រសង់នឹងកិច្ចការមនុស្សធម៌និងផែនការយុទ្ធសាស្ត្រដែលយើងត្រូវយកមកអភិវឌ្ឍពុទ្ធសាសនាទេវិទ្យាយើងឲ្យរុងរឿងនេះនេះចប់ហើយណានេះទិដ្ឋធម្មកតប្រយោជន៍នឹងយើងដឹងហើយខំប្រឹងថែខំប្រឹងរកវិជាខំប្រឹងបប្រតិបត្តិហើយបានអរក្សសម្បទារក្សាអ្វីដែលមានក៏យ៉ាន់មិត្តតាខ្សែគប់មិត្តល្អមិត្តត្រូវសម្រាប់ជីវិតាចែកគ្នារស់ដោយសមធម៌មកបានសម្រាប់បរិយ័តសាសនាយើងមានសាសនាបរិយ័តសាសនាការសិក្សារៀនយកនៅបត្រៃបេដកបល័យសង្ស្ក្រឹតថែមឥឡូវផ្លូវលោកផ្លូវធម៌ផងពេលចេះបប្រតិបត្តិផងអនុវត្តក៏មានតែទិសស្ដីត្រូវអនុវត្តបប្រតិបត្តិនឹងវិបស្សនានឹងអនុវត្ត
សមឋានអនុវត្តមានក្រមវិន័យត្រឹមត្រូវទៅអានឹងសាសនារុងរឿងបដវេធៈសាសនាបាននៃសម្រាប់ប្រយោជន៍បច្ចុប្បន្នប្រយោជន៍បរិលោកនិងប្រយោជន៍ក្នុងប្រាណពៀននឹងអរគុណប៉ុណ្ណឹងខ្ញុំកណាបានទាំងហាញប៉ុណ្ណេះនឹងលើសពោះលួសខ្វះខាតឬក៏លើសម៉ោងពេលបន្តិចបន្តួចសូមអធិស្ឋានហើយឯកសារនេះគឺថាទុកជាប្រយោជន៍ដល់គូណាប្រសង់មន្ត្រីសង្ឃគ្រប់ព្រះអង្គដើម្បីជាប្រយោជន៍តទៅមុខគ្រប់យ៉ាងនេះហើយអរគុណប្រគេនពរមហាប្រសាបញ្ចវរៈពោយុវណៈសក